បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមានគំរូរថយន្ត pick up ខ្លាញ់គោមកទឹកមកបង្ហាញជូនបងប្អូនមួយគ្រឿងទៀតហើយជាប្រភេទស្លាកលេខកម្ពុជាបងប្អូនណាបាទស្លាកលេខវែងជាមួយនឹងអក្សរថា Cambodia មានរោងកវត្តយើងស្អាតណាបងប្អូនមានស៊ុមកញ្ចក់ឲ្យមកកាផ្លេបាទសមមែនតើហើយមួយគ្រឿងនេះជាប្រភេទតាក់បោភ្លោះបងប្អូននៅថ្ពាល់គេនេះគេដាក់ថា Bi Turbo បាទមានកម្លាំងខ្លាំងបងពុនផ្លូវធូរថ្លៃបាទឈ្នាន់ជើងអីថ្មីបងប្អូនអត់មានសឹកអាលាត់ទេណាអត់មានសឹកទេបាទថ្មីដាច់មួយគ្រឿងនេះ ហើយលេងជាមួយនឹងកម្របចាក់ប្រេងលេងជាមួយស្ទះការពារដៃទ្វារហើយមកកាផ្លេមានតទឹកហើយអស់ហើយអីដែលចំណេញគឺចំណេញក្លុបលើទ្រូងនេះបងប្អូនណាបាទក្លុបលើទ្រូងនេះ1200បាទគ្រាន់ក្លុបហ្នឹងណាបាទចំណេញជាប្រភេទ Ford ពុកម៉ែបងប្អូនណា Ford Ranger XLT បាទប្រភេទ4គង់4បាទប៉ុង2អូតូកាប៉ាតាស់ណា full ពេញហើយមានកាមេរ៉ាខាងក្រោយ option គេណាបាទ sensor កាងខាងក្រោយ4គ្រាប់ sensor ខាងមុខ4គ្រាប់បងប្អូនបាទងាយស្រួលក្នុងពេលអាយ៉ែណា ក្លុបត្រង់ហើយបងប្អូនចំណេញចំណេញជាង1000បាទគ្រាន់ក្លុបនេះណាហើយខ្សែខ្យងបាត់ខាងក្រោមអីថ្មីហ៎គាត់ប្រើថែម្ចាស់ដើមទី1ទិញខ្លាញ់គោបងប្អូនណាបាទឆ្នាំ2023ទិញឆ្នាំ2023បាទហើយមកមើលឯតាផ្នែកខាងក្នុងគេបងប្អូនបាទថ្មីថ្មីទាំងក្នុងថ្មីខាងក្រៅមួយគ្រឿងនេះណាបាទថ្មីហ่ะបងមើលបងប្អូនមើលឈ្នាន់គេទាំងឆ្វេងទាំងស្ដាំនៅស្អាតណាបាទអញ្ចឹងអឺគាត់ប្រើថែដៃមួយទេបងប្អូនបាទថ្មីមែនតើបាទប្រភេទពូគឺពូកាមញីពុកម៉ែបងប្អូនណាសាច់កណាត់បាទតុនស្រួលណាស់អង្គុយបាទពុកម៉ែបងប្អូនដែលចាប់អារម្មណ៍អាចតាក់ទងមកបានលក់ជូនពុកម៉ែបងប្អូនតម្លៃ38,600ណាចរចាបានតិចតួចទៀតណាបាទឲ្យលឿនបន្តិចបងប្អូនខ្លាចគេយកបាត់38,600បាទចុះបានតិចតួចទៀតណាប្រភេទតិចគឺតិចក្រោបបាទអូតូបាទអូតូក្តោបបាទស្អាតបងប្អូនអេតាខាងក្នុងដៃទ្វារបាទកន្លែងនេះមានអូតូហ្វាកូតបាទអឺមានសេរីភ្លើងឡើងចុះជាមួយនឹង7កាងណាហើយយើងមកមើល option ខាងក្នុងបងប្អូនបាទថ្មីអឺ option ខាងក្នុងអេក្រង់ជាប្រភេទអេក្រង់ digital ណាបាទស្អាតមែនតើបាទចាប់ពីឆ្នាំ2023នេះឡើងអេក្រង់ស្អាតមាន option ចាប់កន្លងផ្លូវបាទ pre collision ប្រាំងស្វ័យប្រវត្តិមានទាំងអស់ណាបាទហើយចកោតស្បែកអេក្រង់ធំបាទអេក្រង់វែងបាទយើងអាចប្រើជាមួយនឹងកាមេរ៉ាក្រោយយើងអាចប្រើជាមួយនឹងអឺ Bluetooth បាទជាប់ Bluetooth ចាក់ចម្រៀងអីបានបាទមាន wireless charge បាទសាកថ្មឥតខ្សែបាទហើយ option កន្លែងនេះជា option បេតុងកាប៉ាតាស់ណាវាយកាប៉ាតាស់បាទវាយលេខកម្លាំងបាទ XLT មានកាប៉ាតាស់បាទប៉ុង2ពុកម៉ែបងប្អូនហើយ option គេកន្លែងនេះច្រើនណាស់បងប្អូនមាន sensor មានអីមកកាផ្លេថែមថយលេខដៃអីមានទាំងអស់ណាហើយមានកាមេរ៉ា record មុខក្រោយមានហើយអស់ហើយជាប្រភេទចុចបញ្ឆេះ smart key ណាបងប្អូន smart key ចុចបញ្ឆេះ smart key ដៃទ្វារបាទ Ford Ranger XLT ឆ្នាំ2023លក់តម្លៃជូនពុកម៉ែបងប្អូន38,600ដុល្លារពុកម៉ែបងប្អូនចំណេញហ្វៀមការពារទឹកថ្នាំហើយមកជុំពុកម៉ែបងប្អូនណាបាទម្ចាស់គាត់ស្រឡាញ់ឡានណាគាត់ថែឡានណាឥឡូវយើងមកមើលផ្នែកប្លុកម៉ាស៊ីនខាងមុខទាំងអស់គ្នាណាបាទអឺមួយគ្រឿងនេះគឺមានចំណុចពិសេសមួយទៀតបងប្អូននេះបូមណាពុកម៉ែបងប្អូនគាត់ដាក់បូមដំបូងម៉ាស៊ីនហើយអត់ប្រើអត់ប្រើអាដៃចតុលនេះទៀតទេណាបាទអញ្ចឹងគាត់តែបូមមកគូហើយហើយបូមមុខនេះអញ្ចឹងយើងអត់ពិបាកគប់ទេណាគឺបើកយកតែម្ដងបាទចំណេញអានេះដាក់ខាងក្រៅទេណាបាទហើយបងប្អូនបើកចៅចងប្លុកម៉ាស៊ីនគេបងប្អូនបាទខ្ញុំនិយាយទៅវាថ្មីវាថ្មីមែនតើបាទគាត់ប្រើថែថ្មីអាថ្មីដាច់ហ្មងហើយចាប់អារម្មណ៍តាក់តងមកពុកម៉ែបងប្អូនបាទធានាជូនឡានថ្មីដាច់ណាបាទហើយប្រភេទពុនផ្លូវគឺពុនផ្លូវ20ម៉ឺនបងប្អូនបាទមួយឆ្នាំ20ម៉ឺនឡានប៉ុណ្ណាណីមួយឆ្នាំ50រៀលបាទម៉ាស៊ីន2.0 bi turbo បាទសំចៃម៉ាសុតណាប្រភេទនេះពុកម៉ែបងប្អូនស៊ីម៉ាសុតតិចណាបាទចាប់អារម្មណ៍តាក់តងមកឲ្យលឿនពុកម៉ែបងប្អូនណាតម្លៃ38,600ដុល្លារចោះជូនបានតិចតួចទៀតណាបាទអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូណាចាប់អារម្មណ៍តាក់ទងមកបាទជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អបាទអរគុណ